Okay, hello everyone. Sustain and Akhne. Nekanong Meridian, I am some low chimnoch grammar, chimnoch by Matoka, Pretty Pinchimoyan Loman and what? Jimmerman will be going to Hainan present continue for future. Jung P will be going to Hainan present continue, Bopanjik Mata, Nung, Nung to a more jungle. Jung P Bopan the Knee, Governor Kapa, Prabhu Cockney. ឥឡូវយើងនឹងសិក្សាបន្តិចព្រោះយើងនឹងមានលំហាត់អនុវត្តព្រោះលើកមុនមេរៀនមុនចំបានបញ្យល់មួយមួយហើយឥឡូវនេះយើងយកវាមកធ្វើការប្រៀបធៀបគ្នាអូខេយើងនឹងសូមធ្វើការរំលឹក review រំលឹកមន្តីសិនទៅជាមួយការប្រើប្រាស់ចំណុចទាំង 3 ហ្នឹងតំបងយើងមើលវាសិនយើងគេថាuse will for general predictions based on what you think with the words like think hope and sure យើងគេថាយើងប្រើវាសម្រាប់ការទស្សន៍ទាយជាទូទៅ ដោយ ផ្អែក លើ អ្វី ដែល អ្នក គិត ជាមួយ ពាក្យ ដូច ជា think hope ហើយ and sure អញ្ចឹង ពាក្យ think ហ្នឹង ប្រែថា គិត ពាក្យ hope ហ្នឹង ប្រែថា សង្ឃឹម ពាក្យ sure ហ្នឹង ប្រែថា ដែល ប្រកប អូខេ ទី 2 គេ ថា use will for instant decisions made at the time of speaking អញ្ចឹង គេ ថា យើង ប្រើ will សម្រាប់ ការ សម្រេច ចិត្ត ភ្លាម ភ្លាម ដែល ធ្វើ នៅ ពេល កំពុង និយាយ អូខេ អញ្ចឹង នេះ ជា នយោបាយ របស់ will ឥឡូវ យើង ចូល ដល់ ចំណុច មួយ ទៀត តទៅ ជាមួយ នឹង be going to វិញ ម្ដង ទី 1 គេ ថា Be going to a you for a future intention, something you have decided to do. ជាងគេថា be going to ត្រូវបានគេប្រើសម្រាប់គោលបំណងក្នុងពេលអនាគត អ្វី មួយ ដែល យើង បាន សម្រេច ចិត្ត ក្នុង ការ ធ្វើ វា ជាង ហ្នឹង គាត់ សម្រេច ចិត្ត ធ្វើ ទុក ជា មុន ទេ វា ខាន់ បាច់ ជាង វា មិនតិច វា សម្រេច ចិត្ត ភ្លាម ភ្លាម អូខេ ចំណុច ទី 2 គេថា be going to a you for something that is going to happen. We can see now that it is sure to happen. អញ្ចឹង យើង ប្រើ គេថា be going to ទៅ បាន គេ ប្រើ សម្រាប់ អ្វី មួយ ដែល នឹង កើត ឡើង យើង អាច មើល ឃើញ វា ពេល ឥឡូវ នេះ ថា វា ប្រកប ជា នឹង កើត ឡើង ចឹង សម្រាប់ លើ យើង មាន ផុស តាង ថា នឹង ឃើញ ជាក់ ស្ដែង អូខេ អូខេ នេះ ជា យមន័យ របស់ be going to ឥឡូវ យើង ចូល ដល់ នយមន័យ របស់ present continuous វិញ ម្ដង គេថា the present continuous can also be used for a future arrangement a plan to do something ចឹង គេថា បច្ចុប្បន្ន កាល កំពុង បន្ត ក៏ អាច ត្រូវ បាន គេ ប្រើ សម្រាប់ ការ គ្រោង ទុក ពេល អនាគត ដែរ គម្រោង ក្នុង ការ ធ្វើ អ្វី មួយ អញ្ចឹង គាត់ ចង់ បញ្ជាក់ ថា arrangement គឺ ការ គ្រោង ទុក នោះ វា មាន ភាព ច្បាស់ លាស់ ជាង គេ គឺ សំដៅ លើ អ្វី ដែល យើង បាន plan មាន គម្រោង ធ្វើ វា ជាមួយ នឹង ពេល វេលា ជាមួយ នឹង ទី កន្លែង ច្បាស់ លាស់ អូខេ ចំណុច សំខាន់ នៅ ទី នេះ គឺ មាន ពេល វេលា និង ទី កន្លែង ច្បាស់ លាស់ អូខេ អញ្ចឹង យើង ប្រើ present continuous សម្រាប់ ពេល អនាគត Okay, ឥឡូវ ទៅ ជាមួយ ការ បញ្យល ឡើង វិញ មាន តែ ប៉ុណ្ណឹង ឥឡូវ យើង ចូល ដល់ លំហាត់ practice យើង មាន លំហាត់ ចំនួន 10 ទៅ ជាមួយ will be going to ហើយ នឹង present continuous ហ្នឹង ឥឡូវ យើង ចំណាយ ពេល ធ្វើ លំហាត់ ទាំង 10 ហ្នឹង សិន ទៅ យើង អាច ជួយ video scope okay នេះ 5 យើង នឹង បង្ហាញ 5 ទៀត ពី 6 ដល់ 10 okay អញ្ចឹង យើង ចំណាយ ពេល ប្រហែល ជា ប្រមាណ នាទី ដែល អាច ធ្វើ វា ចប់ okay បន្ត មក យើង នឹង check ចម្លើយ okay ឥឡូវ នេះ ចាំ ទុក ឲ្យ យើង ធ្វើ វា ហើយ ហើយ យើង check ចម្លើយ ទាំង អស់ គ្នា answer key ស្ដោះ អញ្ចឹង យើង មើល ទី 1 គេថា Tony អញ្ចឹង អាច ថា ចម្លើយ A will meet B is going to meet ហើយ C is meeting តើ មួយ ណា ជា ចម្លើយ ត្រឹម ត្រូវ គេ អញ្ចឹង ចម្លើយ វា គឺ C is meeting a friend tomorrow សូត្រ ហេតុ អី បាន ជា យើង យក present continuous សម្រាប់ លំហាត់ ទី 1 ហ្នឹង យើង មើល យើង កាន់ ចង់ បញ្ជាក់ ថា កាល ណា យើង ទៅ ជួប មិត្តភក្តិ ជា ធម្មតា យើង ច្បាស់ ជា បបួល គេ មុន អាច call ហើយ ច្បាស់ ជា សួរ ថា តើ ទៅ យើង ជួប នៅ កន្លែង ណា ហើយ ជួប នៅ ម៉ោង ប៉ុន្មាន អា ហ្នឹង ហើយ បាន ជា យើង យក present continuous ព្រោះ នយោបាយ របស់ វា គឺ បញ្ជាក់ ថា ជា ការ រៀប ចំ នៅ ជាក់ លាក់ មួយ មាន ទី កន្លែង មាន ពេល វេលា ច្បាស់ លាស់ អូខេ អញ្ចឹង C ជា ចម្លើយ ដល់ ពេល number 2 I think it will snow ឬ ក៏ it is going to snow ឬ ក៏ it is snowing soon តើ មួយ ណា ចម្លើយ គឺ A will snow soon ចឹង I think គឺ យើង ប្រើ ពាក្យ think នឹង ច្បាស់ ជា បង្ហាញ ពី ការ គិត របស់ យើង ហើយ ចឹង យើង ស្មាន នេះ គេ ការ ទស្សន៍ ទាយ របស់ យើង យើង ប្រើ A ទី 3 perhaps I យើង មើល will visit ឬ ក៏ am going to visit ឬ ក៏ am visiting New York one day ខ្ញុំ នឹង ទៅ លេង ទី ក្រុង New York ថ្ងៃ ណា មួយ ចឹង ហ្នឹង វា អត់ ច្បាស់ ទេ ចម្លើយ វា គឺ A ដោយ សារ តែ មិន ភាព មិន ច្បាស់ លាស់ គេ 4 what time will you leave ឬ ក៏ are you going to leave ឬ ក៏ are you leaving tomorrow ចឹង ចម្លើយ គឺ C are you leaving ចឹង សូម បញ្ជាក់ ថា តើត້ອງ ជាមួយ ការ ចាក់ ចេញ ការ ចេញ ដំណើរ ពី ឡាយ ណា មួយ ទៅ ឡាយ ណា មួយ គឺ ច្បាស់ ជា គេ បាន និយាយ ពី ពេល វេលា ច្បាស់ លាស់ ហើយ ចឹង ហើយ បាន ជា យើង ប្រើ C present continuous ទី 5 who will win ឬ ក៏ who is going to win ឬ ក៏ who is winning the next world cup សូម តែ ណា
នឹងឈ្នះ World Cup បើនៅពេលក្រោយគេអញ្ចឹងយើងអត់ច្បាស់ថាប្រទេសណាទេអញ្ចឹងហើយយើងមើលចម្លើយវាគឺ will a មូលហេតុ a ដោយសារតែយើងប្រើ will ដោយសារតែវាមិនមានភាពច្បាស់លាស់ទេជាការទស្សន៍ទាយរបស់យើងតើយើងអាចទស្សន៍ទាយថាតើណានឹងឈ្នះបានអត់អញ្ចឹងណាអូខេជាមួយដល់ទី6វិញម្ដងគឺថា I'm sure you I have won't fail you aren't going to fail ឬក៏ you aren't failing the next the exam next week អញ្ចឹងចម្លើយគឺ a អញ្ចឹងយើងគាត់ចាំពាក្យថាពាក្យ sure គឺយើងប្រើជាមួយ will ហើយគេទី7 I យើងមើល I will visit ឬក៏ I am going to visit ឬក៏ I am visiting my parents at the weekend អញ្ចឹងខ្ញុំនឹងទៅលេងឪពុកម្ដាយរបស់ខ្ញុំនៅថ្ងៃចុងសប្ដាហ៍ចម្លើយគឺ C I am visiting សុទ្ធតែហេតុអីបានជាយើងយក C យើងមើល at the weekend ពេលវេលាសុទ្ធតែពេលណាគឺនៅថ្ងៃចុងសប្ដាហ៍បាត់ហើយអូខេទៅលេងអញ្ចឹងវាមានពេលវេលាហើយដឹងទីកន្លែងអត់អូខេយើងមើល parent ច្បាស់ជាធម្មតាឪពុកម្ដាយនិងកូនរឿងអីមិនស្គាល់ទីកន្លែងអញ្ចឹងកាលណាមានពេលវេលាមានទីកន្លែងបែបហ្នឹងគឺយើងប្រើ present continuous ហើយអូខេទី8 don't touch that dog កុំប៉ះឆ្កែនោះ it យើងមើល it will bite you ឬក៏ it is going to bite you ឬក៏ it is biting you តាមមួយណាអញ្ចឹងចម្លើយកុំប៉ះឆ្កែនោះវានឹងខាំអ្នកអញ្ចឹងណាចម្លើយគឺ a ដោយសារតែលក្ខណៈយើងប្រាប់គេភ្លាមៗទេអញ្ចឹងវា A ហើយទី9តោះ they will come ឬក៏ they are going to come ឬក៏ they are coming for a meal tonight answer C អញ្ចឹងតើតើជាមួយអ្នកណាម្នាក់មកញ៉ាំអាហារពេលញ៉ាំអាហារនៅផ្ទះយើងឧទាហរណ៍អញ្ចឹងវាទាមទារថាជាការណាត់ជួបទុកជាមុនហើយថាម៉ោងប្រហែលយើងមកអញ្ចឹងណាយើង tonight មានពេលវេលាច្បាស់លាស់បញ្ជាក់នៅកន្លែងហ្នឹងហើយគេហើយមកហ្នឹងគឺច្បាស់ជាដឹងទីកន្លែងច្បាស់លាស់ហើយអូខេជាមិត្តភក្តិមួយគ្នាអាចដឹងโอเคឥឡូវយើងមើលលំហាត់ចុងក្រោយ look at those clouds យើងមើល it will rain ឬក៏ it is going to rain ឬក៏ចម្លើយមួយទៀត it is raining អញ្ចឹងចម្លើយគឺ B it is going to rain អញ្ចឹងដោយសារតែវាមានផតាំងគេឲ្យយើងមើលប្រយោគថា look at those clouds កលែកមើលពពកទាំងនោះណោះអញ្ចឹងយើងឲ្យកលែកមើលពពកសំដៅទៅលើពពកនោះច្បាស់ជាពពកពងតែគ្មានលក្ខណៈខ្មៅហើយអញ្ចឹងណាងងឹតឲ្យយើងទៅអញ្ចឹងនេះជាផតាំងកាលណាមានផតាំងអញ្ចឹងយើងប្រាប់ B going to ហើយគេចឹងទៅតោងជាមួយចំណុចទាំង3ហ្នឹងមាន will be going to ហើយនឹង present continuous សម្រាប់ពេលអនាគតយើងមានតែប៉ុណ្ណឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នាអាចយល់ទៅតោងជាមួយលំហាត់ហ្នឹងអូខេជាមួយនឹងការរំលឹកនិយមន័យឡើងវិញពីមុនបន្តិចហ្នឹងហើយជាមួយលំហាត់ទាំង10ហ្នឹងអូខេប្រសិនជាអាចខ្ញុំនឹងធ្វើលំហាត់ប្រៀបធៀបបែបនេះបន្តទៀតនៅវីដេអូក្រោយអូខេអរគុណច្រើន see you in the next video